បងប្អូនស្វែងរកកន្លែងរូបថតមែនទេថតរូបស្អាតកន្លែងទីតាំងស្អាតនៅខាងកើតផ្សារព្រៃទាហាងថតរូបតារាពេញចិត្តមានទទួលដាក់ស៊ុមកាត់ស៊ុមមានលក់គ្រឿងផ្លាទីនទឹកទៀបពុកម៉ែអាចបងរំលោះបានទីតាំងខាងកើតផ្សារព្រៃទាអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទទីកន្លែងនេះហើយគឺជាកន្លែងបងរំលោះគ្រឿងផ្លាទីនទឹកទៀបអញ្ចឹងកន្លែងនេះគឺមានថតរូបផ្លាត់រូបកូពីរូបធ្វើ CV បោះពុំធៀបការទទួលដាក់ស៊ុមរូបចាក់ បាទអរគុណច្រើនពុកម៉ែបងប្អូនដែលគាំទ្រកន្លងមកថ្ងៃនេះសូមធ្វើវីដេអូបន្តិចរៀបរាប់ពីពងថ្ងៃហ្នឹងពងឡើងថ្លៃណាស់ពុកម៉ែបងប្អូនបាទអញ្ចឹងឡើងថ្លៃមិនទីតាំងនេះខ្ញុំឈរនៅមុខផ្សារព្រៃទាតែម្ដងបាទខាងក្រោយនេះគឺផ្សារព្រៃទាពុកម៉ែបងប្អូនណាបាទមកពីកណ្ដាលសាំងមកផ្សារព្រៃទាច្រកនេះគឺចូលតាមជីបម៉ុងហើយក៏ទាញកាមេរ៉ាឃើញអាក្មេងៗទៅជ័យគ្នាពុកម៉ែបងប្អូនវាទៅជ័យគ្នាអត់មានរឿងទៅជ័យរឿងរៀនសូត្រទេវាទៅជ័យគ្នារឿងលេងហ្គេមអានេះលេងឈ្នះអានេះអស់លុយប្រមាណ1000 2000ពុកម៉ែបងប្អូនអញ្ចឹងមកថាក្មេងៗឥឡូវវាចូលចិត្តណាស់រឿងលេងហ្គេមបន្ទាប់មកខ្ញុំដាក់កាមេរ៉ាចំកន្លែងអ្នកលក់ពងហើយក៏ចំកន្លែងហាងថតនឹងដែរពុកម៉ែបងប្អូនឥឡូវខ្ញុំចាប់ផ្ដើមឆ្លងខ្នល់ទៅហើយបាទឆ្លងបានបន្តិចពុកម៉ែបងប្អូនលេងឡានម៉ូតូមកច្រើនអញ្ចឹងយើងទៅណារួចឈប់បន្តិចសិនមិនអញ្ចឹងហ៎ទៅខ្លាញ់ម៉ូតូគេប៉ះពៀទៅយើងកាន់កាមេរ៉ាគេចោទថាយើងនឹងម៉ែមកបាទអញ្ចឹងយើងចាប់ផ្ដើមអស់ម៉ូតូហើយក៏ចាប់ផ្ដើមដើរឆ្លងតិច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 ក៏ហ៊ានលឿនដែរពុកម៉ែបងប្អូនចាប់មកដល់កន្លែងនេះបងស្រីនេះកំពុងតែរៀបចំពងពុកម៉ែបងប្អូនឃើញស្រាប់ហើយបាទពងគាត់ច្រើនណាស់តែអត់ដឹងថាពងគាត់ប្រភេទនេះខ្លះទេគាត់ប្រាប់ខ្ញុំថាមួយនេះគឺជាពងកូនហើយក្នុងកញ្ចប់កញ្ចប់នេះនៅក្នុងអាកញ្ច្រែងច្រែងនេះពុកម៉ែបងប្អូនគឺមានពងមាន់ពងទាទូចតាយរបស់គាត់នឹងគឺច្រើនណាស់ហើយខ្ញុំមិនដឹងថាគាត់ជាត្រូវកែពងឬក៏គាត់ជាអ្នកលក់ពងយ៉ាងណាទេឥឡូវចាំតិចទៀតចាំសួរគាត់តាមក្រោយបាទឥឡូវហ្នឹងគាត់កំពុងតែលើកពងរៀបហើយខ្ញុំសួរគាត់ថារៀបធ្វើអីគាត់ថារៀបពងដើម្បីរៀបចំដាក់តាមលំដាប់អាពងទូចលក់តម្លៃទូចពងធំលក់តម្លៃធំពុកម៉ែបងប្អូនអញ្ចឹងពងកន្លែងនេះគឺមានតម្លៃរបស់វាណាអញ្ចឹងតិចទៀតពុកម៉ែបងប្អូនបានឃើញថាពងតម្លៃប្រមាណបាទមួយពងមួយគ្រាប់តម្លៃប្រមាណ100អញ្ចឹងពុកម៉ែបងប្អូនឥឡូវហ្នឹងគាត់ចាប់ដើមរៀបចំហើយបាទហើយគាត់ប្រកែណាពុកម៉ែបងប្អូនគាត់បែងចែកគាត់ចេះមើលពងណាបាទចាប់កាមេរ៉ាទាញបន្តិចបញ្ជាក់ជូនពុកម៉ែបងប្អូនស្គាល់នេះទេអីគេក្រហមក្រហមនេះលឿងលឿងហ្នឹងជាអ្វីបាទហើយខាងក្រោយហ្នឹងគឺមាន7ទុំដែរហើយ7ទុំហ្នឹងសួរគាត់ថាមកកញ្ចប់ប៉ុន្មានគាត់ប្រាប់ថា1គីឡូតា5500ទេហើយចំណែកនេះពងស្អីគេគេហៅពងស៊ីឈូនបាទហើយគាត់បញ្ជាក់ទៀតថាពងស៊ីឈូននេះគឺជាពងរបស់ក្រុមហ៊ុនហើយតម្លៃវាមួយគ្រាប់1500បាទហើយបើយកមកដុំហ្នឹង10គ្រាប់តែ12000ទេពុកម៉ែបងប្អូនណាណានៅកន្លែងនេះផងដែរក៏មានពងស្រែពុកម៉ែបងប្អូនគេហៅថាពងសលីអានេះគឺគាត់បាត់ផ្លាកលក់ពងរបស់គាត់ណាពុកម៉ែបងប្អូនឃើញស្រាប់ហើយនេះពងនេះតម្លៃមួយគ្រាប់450បាទ10គ្រាប់9អឺ10គ្រាប់4500ពុកម៉ែបងប្អូនហើយអាកញ្ច្រែងមួយនេះគឺវាតម្លៃមួយគ្រាប់500 10គ្រាប់5000តែពងធំធំរបស់គេពុកម៉ែបងប្អូនឃើញទេបាទពងគេធំធំអញ្ចឹងនៅណែមិនបាច់ចាំតថ្លៃទេតម្លៃគេដាក់ឲ្យស្រេចហើយពងគេដាក់នៅលើនឹងហើយគេដាក់តម្លៃនៅលើនឹងស្រេចពុកម៉ែបងប្អូនបាទចំណែកអាពងនោះគឺ7510គ្រាប់ចឹងអានេះសួរពងហើយគាត់ថាពងកូនបាទហើយពងកូនមានចំនួនថ្ងៃរបស់គេទៀតមានចំនួនថ្ងៃ20ថ្ងៃមាន21ថ្ងៃមានអឺ18 19ថ្ងៃចឹងទៅបាទហើយចំណែកអាក្នុងនេះគឺមានពងក្រួយពុកម៉ែបងប្អូនចង់ហូបអីក៏បានពងក្រួយនេះគេហៅពងក្រួយកូនទៀតណាពុកម៉ែបងប្អូនបាទហើយបើកូនមិនកូនពុកម៉ែមើលឲ្យជាក់បាទនេះកំពុងតែហែលចេញទឹកទឹកបាទវាកំពុងតែវាកើមកើមមកពុកម៉ែបងប្អូនអាហ្នឹងឯងគេហៅថាពងក្រួយកូនពិតជាកូនមែនឃើញជាក់ស្ដែងណាបាទអញ្ចឹងយើងដាក់កាមេរ៉ាមកតិចទៀតនេះអាខាងនេះគេហៅថាពងសាបពងក្រួយសាបអាហ្នឹងអត់មានកូនទេពុកម៉ែបងប្អូនហើយចំណែកអានេះស្អីពងធំធំមិនមែនពងអូទ្រីទេគឺជាពងកងាននេះក៏ប៉ុនប៉ុណ្ណានៃពុកម៉ែបងប្អូនអញ្ចឹងបើសិនតែចង់ហូបមកនឹងមកហាងថតរូបតារាពេញចិត្តហ្នឹងមានលក់ពងគ្រប់សពតាពីពងកងានពងអីអញ្ចឹងពុកម៉ែបងប្អូនហើយចំណែកបងស្រីដែលពោះពោះធំណាចង់ញ៉ាំមកនឹងមកបាទប្រគ្រាប់10000នេះតម្លៃវាបាទមួយគ្រាប់10000បាទគេលក់តាមទីផ្សារគឺមួយគ្រាប់15000នៅនេះលក់តាម10000នេះជូនពុកម៉ែបងប្អូនណាដែលគាត់ចង់ហូបបាទហើយក៏យើងមិនទាញកាមេរ៉ាទៅឆ្ងាយដែរក៏លេខមកខាងឆ្វេងដៃតិចពុកម៉ែបងប្អូនខ្ទឹមបាទខ្ទឹមសតម្លៃទីផ្សារទូទៅគេលក់តម្លៃក្នុង1គីឡូចំណែកកន្លែងបងប្អូនវិញ1គីឡូតែ6500ទេបាទអញ្ចឹងកន្លែងខ្លះក៏លើសនឹងទៀតហើយនៅនេះលក់បានធូរថ្លៃពុកម៉ែបងប្អូនខ្ទឹមអីតែ1គីឡូ6500ហើយចំណែកខ្ទឹមក្រហមនេះពុកម៉ែបងប្អូនតែ3500ទេក្នុង1គីឡូបាទហើយស្អាតមែនទែនបាទមើលអានេះគេហៅថាខ្ទឹមក្រហមលាក់បាទខ្ទឹមក្រហមពោលាក់ពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនទិញមើលផងណាខ្លះគេលក់មិនមែនលាក់អីគេលក់អាដោះគោបាទហើយកន្លែងគាត់នេះមានលក់បោះដុំខ្ទឹមទៀតពុកម៉ែបងប្អូនហើយមួយដុំនេះ9 10គីឡូបាទ9 10គីឡូជាងជិត20គីឡូហ្នឹងលក់តែ125,000ទេបាទ125,000មួយបេពុកម៉ែបងប្អូនបោះឲ្យស្អាតដាក់កាមេរ៉ាខ្ញុំបន្តិច បាទដាក់ដៃចូលទៅមើលក្នុងហ្នឹងមានពងបាទតម្លៃមួយគ្រាប់500 450តាមតម្លៃដែលគេដាក់ជូនពុកម៉ែបងប្អូនណាណាបាទអញ្ចឹងមកទិញឃើញស្រាប់ហើយពុកម៉ែបងប្អូនទាញកាមេរ៉ាបន្តិចទៀតថតកន្លែងបងស្រីកំពុងតែរៀបចំបាទហើយកន្លែងនេះក៏មានហាងថតរូបផងដែរពុកម៉ែបងប្អូនឃើញស្រាប់ហើយគេដាក់ថតរូបបាទហើយគាត់កំពុងតែរៀបពងហ្នឹងមុខកន្លែងថតរូបបាទដល់ពេលគាត់រៀបចុះរៀបឡើងបានអ៊ំប្រុសមួយគាត់មកដល់សួរថាអូណាហើយមានលក់ពងអីខ្លះបាទគាត់ក៏ប្រាប់ថារ៉ៃរ៉ាប់ប្រាប់ពងអ៊ំអើយមានពងតម្លៃ450មួយគ្រាប់មាន500មួយគ្រាប់អញ្ចឹងណារៀបចំចុះឡើងឲ្យគាត់មើលសពគ្រប់ហើយគាត់ថាអត់អីអាហ្នឹងចាំថ្ងៃក្រោយចាំមកទិញឥឡូវទឹកលក់ពងប្រៃអ៊ំ5គ្រាប់សិនណាបាទគាត់មកទិញពងប្រៃតែគាត់សួរពងសាបាទអរគុណច្រើនអ៊ំគាត់ចេះកំប្លែង ហើយក៏គាត់យកពងប្រៃហ្នឹង5គ្រាប់គឺតម្លៃ3500បាទពងពងប្រៃណាពុកម៉ែបងប្អូនអញ្ចឹងអាហ្នឹង17000នៅហ្នឹងមានលក់ពងប្រៃទៀតពងទាប្រៃពុកម៉ែបងប្អូនណាបាទហើយក៏អរគុណដែរអ៊ំប្រុសអរគុណច្រើនអ៊ំបាទបានមកជួយទិញគ្រប់ត្រកន្លែងគាត់បាទបានមកទិញពងប្រៃបាទអរគុណច្រើនហើយក៏គាត់ថាអូអ្នកលក់នេះសម្ដីល្អណាស់ផ្អែមណាស់បាទអញ្ចឹងគាត់ចូលចិត្តថ្ងៃក្រោយគាត់មកជួយទិញទៀតបាទហើយគាត់នេះកំពុងតែលក់ពងឲ្យពុកម៉ែបងប្អូនមិនស្ងៀមទេកាន់បោកបោកជូតសម្អាតបាទអូយគេហៅថាមនុស្សដៃលពឹសពុកម៉ែបងប្អូនដឹងស្រាប់ហើយកាលណាតែមនុស្សដៃលពឹសរៀបចំបោសជូតអូគ្រប់សពបែបយ៉ាងបាទការងារផ្ទះលើគាត់ហើយអ៊ំប្រុសគាត់ទាញម៉ូតូកាច់សោគាត់ថាបាយលាឲ្យក្មួយស្រីបាទបាទអរគុណច្រើនអ៊ំសុខបាយតាមផ្លូវ ទាញកាមេរ៉ាផ្លេតមើលគាត់កំពុងតែបោសនៅមុខផ្ទះនេះតែម្ដងពុកម៉ែបងប្អូនបាទគាត់បោសផងគាត់ជូតផងបាទហើយក៏យើងមិនទៅណាឆ្ងាយដែរថ្ងៃនេះថតតែពីពងឯងរៀបរាប់ខាងក្រោយពងនេះមានលក់គ្រឿងអលង្ការទៀតពុកម៉ែបងប្អូនណារ៉ាលក់គ្រឿងអលង្ការហើយទាំងអស់នេះពុកម៉ែបងប្អូនគឺផ្លាទីនទឹកទៀបសម្រាប់បងបងដែលគាត់ចង់បានគ្រឿងពាក់ដើរលេងសំអាងទៅការអីមកផ្លែផ្លែហ្នឹងមកនេះមកបាទហើយបងស្រីនេះកំពុងតែរៀបចំខាងក្នុងកំពុងតែបោសបាទការងារគាត់អស់ពីមុខទៅក្រោយពីក្រោយទៅមុខរៀបចំបោសបាទអញ្ចឹងហើយគេហៅថាមនុស្សស្រីល្អឯងស្អាតអញ្ចឹងហើយផ្ទះយើងស្អាតដែរពុកម៉ែបងប្អូនមិនអញ្ចឹងហ៎បើសិនតែមានប្រពន្ធយើងអាសាបោសស្អាតអញ្ចឹងសប្បាយចិត្តណាស់យើងប្រុសប្រុសខ្លាចតែប្រពន្ធយើងអត់ចេះធ្វើការទេអង្គុយចាំតែប្រេបោសសម្រាម OK អញ្ចឹងក៏មិនទៅណាឆ្ងាយដែរពុកម៉ែបងប្អូនថ្ងៃនេះឃើញគាត់ធ្វើការងាររស់រវើកតែម្ដងអស់ពីបោសគាត់យកកម្មានេះទៅបោសពងទាគាត់ទៅជូតពងទាគាត់គាត់ថែអីវ៉ាន់ណាពុកម៉ែបងប្អូននិយាយថាអីវ៉ាន់គាត់គាត់ថែណាពុកម៉ែបងប្អូនហើយបាទសូមសរសើរគាត់អស់ពីចិត្តមែនបាទហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលតាមដានវីដេអូខ្ញុំចាប់ពីដើមដល់ចប់ពេលនេះសូមអរគុណនិងជូនពរពុកម៉ែបងប្អូនសុខសប្បាយទាំងអស់គ្នាជួបជុំក្រុមគ្រួសារ។